កែវសីហារៀបការថ្ងៃទី27ខែវិច្ឆិកាក៏ប៉ុន្តែព្យាយាមលាក់មុខអនាគតស្វាមីពិធីការនីកែវសីហានិងដឹកដៃលោកដុកទ័រចូលរោងការនៅថ្ងៃទី27ខែវិច្ឆិកា2019នេះហើយដែលពិធីអភិបាលរបស់នាងនឹងរៀបចំជប់លៀងធំនៅមជ្ឈមណ្ឌល The Premium San Sok City ចំនួន80តុកកៅសីហាថាការដែលរូបនាងសម្រេចចិត្តប្រគល់បេះដូងឲ្យលោកដុកទ័រជាអ្នកថ្នាក់ថ្នមបំពេដោយមិនប្រាថ្នាប្តីមន្ត្រីធំនោះដោយសារតែលោកគ្រូពេទ្យអាចប្រគល់សេចក្តីសុខគ្រប់យ៉ាងជូននាងកៅសីហាបានបាយបាយនៅភៀបនៅលាវត្រឹមថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2019នេះហើយបន្ទាប់ពីរូបនាងបានដឹកដៃភ្ជាប់ពាក្យជាមួយនឹងលោកដុកទ័រកម្ពូស្នែម្នាក់តាំងពីឆ្នាំ2016ហើយនៅពេលនេះដល់វេលាលមមដែលពួកគេត្រូវសម្រេចចិត្តក្រាបផ្ទឹមជាមួយគ្នាតាមប្រពៃណីខ្មែរតារាសម្ដែងនឹងជាពិធីការនីទ្រតួអាស៊ីអាគ្នេយ៍កៅសីហាបានមានវិចារថាខ្ញុំនឹងរៀបការនៅថ្ងៃទី27វិច្ឆិកា2019នឹងហើយបងមង្គលការរបស់ខ្ញុំរៀបការនៅមជ្ឈមណ្ឌល The Premium San Sok City ហើយខ្ញុំធ្វើចំនួន7ទៅ80តុកភ្ញៀវអ្នកសិល្បៈខ្ញុំហៅច្រើនដែរតើហើយបើរូបនាងលោតឆាត់ដូចជាគេនោះតំណែងជំទាវមិននៅឆ្ងាយពីស្រីស្រស់រូបនេះឡើយកែវសីហាបានបន្ថែមថាសម្រាប់តារាផ្សេងគេចង់ធ្វើជំទាវខ្ញុំគិតថាជាសំណាងរបស់គាត់ក៏ប៉ុន្តែសម្រាប់ខ្ញុំមិនដែរប៉ងប្រាថ្នាអញ្ចឹងទេរឿងគេផ្សេងខ្ញុំផ្សឹងខ្ញុំគិតថាគូដណ្ដឹងខ្ញុំបើទោះបីមិនមែនជាឯកឧត្តមឬក៏អុកញ៉ាដូចជាគេក៏ប៉ុន្តែគាត់អាចផ្ដល់សេចក្តីសុខឲ្យខ្ញុំបានសីហាបានបន្ថែមទៀតថាពួកខ្ញុំស្រឡាញ់គ្នា9ឆ្នាំហើយឃើញថាពួកយើងចុះសម្រុងគ្នាច្រើនអញ្ចឹងហើយបានជាកំណត់ពេលវេលារៀបការនៅពេលនេះតែម្ដងព្រោះបើពន្យាពេលរៀបការដល់ឆ្នាំ2020ជាឆ្នាំគត់អញ្ចឹងគឺមិនអាចរៀបការជាមួយគ្នាទេអ្វីត្បិតតែកៅសីហានៅសល់តែជាងមួយខែទៀតតែប៉ុណ្ណោះរូបនាងនឹងក្លាយទៅជាប្រពន្ធស្របច្បាប់របស់លោកដុកទ័រក៏ដោយក៏ប៉ុន្តែនៅពេលនេះក្រោយពេលសីហាបានដឹកដៃអនាគតប្តីទៅថត Pre-wedding នៅសៀមរាបហើយក្តីក៏ប៉ុន្តែសីហានៅតែមិនហ៊ានបង្ហាញមុខម្ចាស់ស្នេហ៍ជាចំហដូចជាគេឡើយគឺរូបនាងនៅតែបិទមុខគូស្នេហ៍ដដែលការព្យាយាមមិនឲ្យគេស្គាល់មុខមាត់ម្ចាស់ស្នេហ៍របស់សីហានៅពេលនេះធ្វើឲ្យគេគិតថាចំណងស្នេហារបស់សីហានៅតែមានភាពអកំបាំងនៅឡើយបើទោះបីជាពួកគេបានកំណត់ពេលវេលារៀបការជាមួយគ្នាទៅហើយក្តីកែវសីហាបានបន្ថែមទៀតថាមានអកំបាំងមកពីណាក៏ប៉ុន្តែគាត់មិនមែនជាអ្នកសិល្បៈទេអញ្ចឹងហើយបង្ហាញភ្លាមធ្វើអ្វីគាត់មិនមែនជាបរិសុទ្ធសង្ហាណាស់ណាដូចជាគេថានោះទេដោយតែគេដោយតែឯងដែលនឹងមូលហេតុដែលខ្ញុំបិទមុខគាត់ព្រោះខ្ញុំចង់បង្ហាញថ្ងៃរៀបការនឹងតែម្ដងគង់តែឃើញទេមិនមែនលាក់រហូតឯណាកៅសីហាមានអាយុ26ឆ្នាំខណៈពេលដែលអនាគតស្វាមីរបស់នាងមានអាយុ30ឆ្នាំហើយសីហាអះអាងថាម្ចាស់បេះដូងរបស់នាងនៅលាវគ្មានប្រវត្តិមានស្រីញីពីមុនមកនោះទេមុននឹងសម្រេចចិត្តលាភិបនៅលាវកៅសីហាធ្លាប់សម្ដែងភាពយន្តរឿងកំឡោះទាំង3រឿងចំការលក្ខណៈនឹងធ្វើជាពិធីការនីកម្មវិធីតន្ត្រីអ៊ីជីតាននិងតន្ត្រី Happy Freshy Concert ជាដើមការដឹកដៃប្តីចូលរោងការរបស់កៅសីហានៅពេលនេះធ្វើឲ្យពិធីករដៃគូរបស់នាងនៅលើឆាកលោកប៉ែនចំរុងនិងមុំសារ៉េតហៅហេរ៉ូ
ដែលធ្លាប់តែលេបខាយដាក់រូបនាងនោះហាក់បីដូចជាស្រឡាំងកាំងនិងមិនចង់ជឿថាសីហាយកប្តីលឿនបែបនេះឡើយបាននេះគឺជារូបភាពដែលសីហាបានបង្ហាញអំពីការថត Pre-wedding របស់ពួកគេក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះនៅមិនទាន់បង្ហាញមុខមាត់គូស្នេហ៍ជាចំហនៅឡើយទេដោយរូបនាងចាំឲ្យមើលបាននៅថ្ងៃទី27ខែវិច្ឆិកាតែម្ដងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News